សេចក្តីស្រឡាញ់ជាទូទៅនៅក្នុងការរស់នៅរបស់មនុស្សយើងយើងតែងតែមាននៅសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់នោះមានច្រើនដូចជាសេចក្តីស្រឡាញ់រវាងឪពុកម្តាយនិងកូនសេចក្តីស្រឡាញ់រវាងបងហើយនិងប្អូនហើយនិងសេចក្តីស្រឡាញ់រវាងមិត្តភ័ក្តិនិងមិត្តភ័ក្តិជាដើមដូច្នេះសេចក្តីស្រឡាញ់នេះគឺជាចំណុចមួយដ៏សំខាន់នៅក្នុងការរស់នៅរបស់យើងហើយចំណុចដែលមានការរីកចម្រើនជាច្រើនក៏តែងតែទទួលបានពីសេចក្តីស្រឡាញ់នោះផងដែរដូច្នេះហើយសេចក្តីស្រឡាញ់នឹងផ្ដល់នៅចំណុចល្អជាច្រើនដល់យើងទាំងអស់គ្នាហើយចំណុច3យ៉ាងដែលខ្ញុំកណ្ដាលអាត្មាភាពនឹងលើកយកមកចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នានោះដែលចំណុចទី1សេចក្តីស្រឡាញ់នឹងធ្វើឲ្យយើងមានការយកចិត្តទុកដាក់ថែរក្សាជាទូទៅនៅពេលដែលយើងស្រឡាញ់អ្វីមួយឬក៏យើងស្រឡាញ់នរណាម្នាក់យើងតែងតែមានការយកចិត្តទុកដាក់ទៅលើរបស់នោះទៅលើបុគ្គលនោះជាក់ជាមិនខានឧទាហរណ៍ដូចជាឪពុកម្ដាយស្រឡាញ់កូនអញ្ចឹងតែងតែមើលថែទាំកូនដោយល្អហ្នឹងហើយសូម្បីតែមិត្តភក្តិក៏ដូចគ្នានៅពេលដែលយើងមានការគោរពមានការស្រឡាញ់គ្នានៅពេលដែលយើងធ្វើអ្វីមួយយើងតែងតែមានការមើលថែទាំគ្នាថែរក្សាគ្នានេះគឺជាការដែលទទួលបានពីសេចក្តីស្រឡាញ់អញ្ចឹងហើយសេចក្តីស្រឡាញ់នេះគឺជាចំណុចដ៏ល្អហើយមួយវិញទៀតសូម្បីតែអ្នកដឹកនាំនៅពេលដែលមានការស្រឡាញ់កូនចៅហើយតែងតែមើលថែទាំតែងតែយកចិត្តទុកដាក់ចំពោះកូនចៅចំពោះមនុស្សដែលនៅក្រោមឪវាទរបស់ខ្លួនបានយ៉ាងល្អប្រសើរនេះគឺទទួលបានមកពីសេចក្តីស្រឡាញ់គឺធ្វើឲ្យយើងមានការយកចិត្តទុកដាក់ចំពោះអ្វីដែលយើងស្រឡាញ់នោះចំណុចទី2សេចក្តីស្រឡាញ់នឹងធ្វើឲ្យយើងមានការព្រួយបារម្ភតាមពិតយើងឮពាក្យថាព្រួយបារម្ភហាក់បីដូចជាចំណុចដែលមិនល្អក៏ប៉ុន្តែមិនមែនគ្រប់ការព្រួយបារម្ភសុទ្ធតែមិនល្អនោះទេដូចជាឪពុកម្ដាយដែលមានការស្រឡាញ់កូនតែងតែមានការព្រួយបារម្ភចំពោះអនាគតរបស់កូនដោយសារតែគាត់ចង់ឲ្យកូនរបស់ខ្លួននឹងឯងមានអនាគតល្អមានគេគោរពមានគេស្រឡាញ់មានកិត្តិយសមានគេឈ្មោះនៅក្នុងសង្គមជាដើមគាត់មានការព្រួយបារម្ភហើយគាត់ក៏បានចិញ្ចឹមបីបាច់ថែរក្សាអប់រំទូមានកូនដោយល្អមិនតែប៉ុណ្ណោះគាត់ក៏បានបញ្ជូនកូនឲ្យទៅសិក្សារៀនសូត្រដើម្បីទទួលបាននូវចំណេះដឹងចំណេះវិជ្ជាយកមកដាក់នៅក្នុងខ្លួនដោយសារតែគាត់យល់ថាការមានចំណេះវិជ្ជានេះធ្វើឲ្យការរស់នៅរបស់កូនរបស់គាត់នឹងបាននូវសេចក្តីសុខសេចក្តីចម្រើនដូច្នេះការព្រួយបារម្ភចំពោះឪពុកម្ដាយទៅលើអនាគតរបស់កូនគឺជាចំណុចមួយដ៏សំខាន់ដែលធ្វើឲ្យគាត់នឹងឯងជួយកូនឲ្យរួចអំពីសេចក្តីទុក្ខសេចក្តីលំបាកបាននេះគឺជាចំណុចទី2ហើយចំណុចទី3សេចក្តីស្រឡាញ់នឹងឯងនឹងធ្វើឲ្យយើងមានឱកាសគ្រប់គ្រងជាទូទៅយើងតែងតែគ្រប់គ្រងទៅលើបុគ្គលឬក៏មនុស្សណាដែលយើងគោរពដែលយើងស្រឡាញ់មកឧទាហរណ៍ដូចជាបងប្អូនអញ្ចឹងមានការគោរពស្រឡាញ់ទៅលើតារាចម្រៀងគ្រប់គ្រងទៅលើតួសម្ដែងណាមួយជាដើមដោយសារអីដោយសារតែយើងមានការស្រឡាញ់អញ្ចឹងហើយនៅពេលដែលយើងមានការស្រឡាញ់យើងនឹងមានការគ្រប់គ្រងដូចគ្នាដែរឪពុកម្ដាយដែលមានការស្រឡាញ់កូនតែងតែមានការគ្រប់គ្រងចំពោះកូនឲ្យធ្វើនៅសេចក្តីល្អផ្សេងផ្សេងមានការសិក្សារៀនសូត្រមានការគោរពចាស់ទុំចាស់ព្រឹទ្ធាចារ្យជាដើមនេះគឺជាចំណុចមួយដ៏សំខាន់នៅក្នុងការរស់នៅរបស់យើងដូច្នេះហើយការមាននៅសេចក្តីស្រឡាញ់ឬក៏ការស្រឡាញ់នេះគឺជាចំណុចមួយដ៏ល្អដែលធ្វើឲ្យយើងទាំងអស់គ្នាមាននូវការយកចិត្តទុកដាក់ធ្វើឲ្យយើងនឹងឯងមាននៅការព្រួយបារម្ភដែលជាចំណុចមួយដ៏ល្អហើយនឹងធ្វើឲ្យយើងនឹងឯងមានការគ្រប់គ្រងផងដែរសូមអរគុណ។